សេចក្តីប្រកាសព័ត៌មានសម្រាប់ផ្ដល់សមាជិកសមាជិកសមាជិកាថ្មីនៃស្ថានីយ៍ទូរទស្សន៍អនឡាញ SATV HD កាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024នៅការិយាល័យកណ្ដាលរបស់អង្គភាពសារព័ត៌មានក្រោមអធិបតីភាពលោកបណ្ឌិតឌួងអក្រាអគ្គនាយកនៃស្ថានីយ៍ទូរទស្សន៍អនឡាញ SATV HD បានប្រារព្ធពិធីដ៏អស្ចារ្យមួយបានសម្រេចតែងតាំងសមាជិកសមាជិកថ្មីបន្ថែមទៀតក្នុងអង្គភាពថ្លែងក្នុងសន្ទកថាអង្គប្រជុំនោះផងដែរលោកបណ្ឌិតឌួងអក្រាតំណាងអង្គភាពទាំងមូលសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដាមណេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានដែលតែងតែផ្ដល់នូវអនុសាសន៍នឹងការណែនាំដ៏មានតម្លៃជាពិសេសទាក់ទងទៅនឹងខ្លឹមសារសារព័ត៌មានដែលមានគុណភាពនិងប្រកបដោយវិជ្ជាជីវៈការលើកឡើងរបស់អាយដាមពិតជាបានជំរុញនឹងការលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាឲ្យខិតខំប្រឹងប្រែងនិងបន្តកែលម្អគុណភាពនៃការផលិតនិងផ្សព្វផ្សាយព័ត៌មានដើម្បីបំពេញតម្រូវការរបស់សង្គមយើងហើយប្រឆាំងជាដាច់ខាតនឹងព័ត៌មានក្លែងក្លាយលោកបណ្ឌិតបន្តទៀតថាអ្វីៗគ្រប់យ៉ាងសម្រាប់បងប្អូនសមាជិកសមាជិកាទាំងអស់សូមកុំភ្លេចនៅប្រសាសន៍របស់សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងថាទី1អ្នកសារព័ត៌មានកុំបំពានអ្នកដទៃកុំបំភ្លៃការពិតទី2អ្នកសារព័ត៌មានត្រូវផ្សាយព័ត៌មានពិតកុំប្រឌិតរឿងដាក់អ្នកដទៃលោកបណ្ឌិតឌួងអក្រាបានលើកឡើងជាច្រើនចំណុចធំធំត្រូវយល់ដឹងបន្ថែមនិងចងចាំទាំងអស់គ្នាដូចជាសមាជិកទាំងអស់ត្រូវតែមានការប្តេជ្ញាចិត្តខ្ពស់និងអត់ធ្មត់បំផុតចំពោះវិស័យសារព័ត៌មាននិងការអប់រំឲ្យត្រូវនឹងវិជ្ជាជីវៈពិតប្រាកដឲ្យបានខ្ជាប់ខ្ជួនបំផុតជាពិសេសនោះយើងទាំងអស់គ្នាមិនត្រូវតែផ្ដោតលើការផលិតព័ត៌មានដែលមានគុណភាពខ្ពស់ប៉ុណ្ណោះទេប៉ុន្តែយើងត្រូវយកចិត្តទុកដាក់លើការអភិវឌ្ឍវិស័យព័ត៌មាននៅកម្ពុជាផងដែរត្រូវតែប្តេជ្ញាក្នុងការផ្ដល់ការវគ្គបណ្ដុះបណ្ដាលនិងការអប់រំដល់អ្នកសារព័ត៌មានដើម្បីពង្រឹងសមត្ថភាពរបស់ពួកគេគឺជាការលើកកម្ពស់វិស័យព័ត៌មាននិងសេរីភាពសារព័ត៌មាននៅកម្ពុជាក្រុមការងារនឹងប្រាប់ពីគន្លឹះសំខាន់អាចប្រើនៅប្រព័ន្ធ IT មួយចំនួនដូចជាការថតរូបនិងការកាត់វីដេអូតាមប្រព័ន្ធ smartphone តាមក្រមវិជ្ជាជីវៈអ្នកសារព័ត៌មាននៅកម្ពុជាជាមួយការទទួលខុសត្រូវខ្ពស់ដើម្បីធានានៅសេរីភាពបញ្ចេញមតិនិងការផ្ដល់ព័ត៌មានដល់សាធារណជនគោរពសិទ្ធិឯកជនភាពក្នុងករណីមានកំហុសឬការខកខានក្នុងការផ្សាយអ្នកសារព័ត៌មានមានកាតព្វកិច្ចកែតម្រូវឬធ្វើឲ្យប្រកាសថាព័ត៌មានត្រឹមត្រូវត្រូវបានផ្សព្វផ្សាយពេញលេញបរិបូរណ៍លោកបណ្ឌិតឌួងអក្រាអគ្គនាយកស្ថានីយ៍ទូរទស្សន៍អនឡាញ SATV HD ហៅកាត់ TOTOOR និងជាប្រធានសមាគមសហគ្រិនសារព័ត៌មានដើម្បីការអភិវឌ្ឍហៅកាត់ SOSOR សូមប្រសិទ្ធពរជ័យដល់សមាជិកសមាជិកាទាំងអស់ដែលបានចូលរួមនិងសូមអនុវត្តរាល់ការងារអ្វីដែលបានលើកឡើងដែលជាយន្តសម្រាប់បងប្អូនយើងទាំងអស់គ្នាដើម្បីគោរពតាមមាគ៌ានិងក្រមលប់សន្តិភាពរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង